Hello សួស្តីប្រិយមិត្តអរគ្នាយើងត្រឡប់មកជាមួយនឹង G5 Police Michael អ្នកទាំងអស់គ្នាទីអផុតគឺយើងបានមកជុំគ្នាហើយអ្នកទាំងអស់គ្នាប្រហែលវែកហ្នឹងអត់បានជុំគ្នាអ្នកទាំងអស់គ្នាហើយប្រហែលថ្ងៃនេះគឺអាលៀកកំពង់កខ្ញុំមករយៈនេះខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាអត់សូវមានបញ្ហាច្រមុះអ្នកទាំងអស់គ្នាអត់សូវមានបញ្ហាម៉ាស៊ីនធ្លាក់ទេវាដូចអត់អីអ្នកទាំងអស់គ្នាទោះថាខ្ញុំមករយៈនេះខ្ញុំសម្រាកច្រើនខ្ញុំចូលគេងបានច្រើនហើយខ្ញុំរៀងផ្អាកផតវីដេអូតែអញ្ចឹងខ្ញុំគាត់ថាកំពង់កខ្ញុំដូចលែងអីបាទអ្នកទាំងអស់គ្នាជាពិសេសគឺច្រមុះខ្ញុំអត់សូវប៉ះពាល់ជាមួយម៉ាស៊ីនធ្លាក់ព្រោះខ្ញុំចូលសង្ងំម៉ាស៊ីនធ្លាក់តាំងពីព្រឹកដល់ល្ងាចអត់អីចឹងខ្ញុំពិតជាសប្បាយចិត្តមែនទែនអ្នកទាំងអស់គ្នាអរគុណបងប្អូនទាំងអស់គ្នាដែលបានគាំទ្រក៏ដូចជាបារម្ភខ្ញុំបាទ V Pro តាំងពីដើមមកចឹងតោះក្បាច់ខាតពេលអ្នកទាំងអស់គ្នាថ្ងៃនេះគឺយើងបានជុំគ្នាអ្នកទាំងអស់គ្នាបាទនេះគឺជុំតែម្ដងបាទអូជីឡាន Michael អូជីឡាន Travel មកមែនណែបានមកអាជីមីមកហើយអ្នកទាំងអស់គ្នាថ្ងៃនេះគឺលេងឈុតធំហើយបងប្អូនមិនមែនធម្មតាទេបាទម្ដងនេះគឺឡានចុយម៉ាសអីឡាននេះដូចឡានដឹកសាកសពមែនអូអីឈាមនេះខ្ញុំជីឡានមកពីកាក់ខ្ញុំជីឡានមកយកមកពីណាវិញឡានមើលផ្លិតដូចឈាមមិនខ្ចីអីឆេះមែនអាចកង់ឡានលោជេអមឯងកង់ឡានដូចតែឡានបោះមើលដូចកង់ឡានរ៉ាប់ទ័រ Ford ឡានពូ Ford អូឡាននេះស្អាតអូឡាននេះអូឡានឆ្នៃដែរបងប្អូនឡាននេះគឺខាងក្រោមនេះគឺអានេះអាចនឹងហៅថាពូអាក្លេថងអញ្ចឹងណាអូអធ្រៈអញ្ចឹងណាមើលនេះក៏យើងអាចហៅថាមើលកោយុនកោយុនអាកង់ខាងក្រោមនេះកង់កោយុនហ្មងហើយនៅខាងលើនេះគឺចូលឡានធម្មតាចឹងយើងនឹងបន្តអូឡាននេះ3បន្ទប់ឡាន3បាំងហើយយកមកដាក់ពីលើដាក់តនេះមកស៊ីម៉ាំងបាច់កើតនេះចូលញាក់សាច់បន្តមើលផ្លែដូចមឈូសចឹងមែនតែសង្ឃឹមថាវាមិនមែនមឈូសចុះមែនតោះនាំគ្នាចូលវត្តឯងអូពួកចុយឡាននេះជីបានច្រើនណាស់នេះមើលមើលញោមអត់ដឹងដែរបងប្អូនអូអានេះមិនមែនប៉ង2អានេះអានេះប៉ង3ណាបងប្អូនអេណាប៉ង4ចុយជាអូអានេះមហាឡានហ្មងបាទញាក់សាច់ហើយលេងឈុតធំហើយខាងបែកគ្នាយូរណាបងប្អូនឡាននេះមិនមែនធម្មតាបងប្អូនឡាននេះសួររហូតទិញមានលក់ទេបើមានមកទិញនៅខ្មែរបើអាចមានព្រោះអានេះឡានកែឆ្នៃហ្នឹងបងប្អូននៅខ្មែរយើងគឺកំស្ដាប់ហ្នឹងអញ្ចឹងលួនណាឡានចង់ថាខ្មែរយើងគឺទទួលអ្នកកែឆ្នៃមិនមែនមនុស្សធម្មតាទេខ្មែរបូតសាងសង់កោវត្តបានពួកចាក់ក្នុងឆែប What the fuck អេខ្ញុំយកបាយនេះចង់ឲ្យថាពួកបតេវាជឿយើងតែយើងសាងសង់កោដោយពណ៌ដៃណាការនោះមានអត្រាមានអីមានគ្រឿងចាក់គ្រឿងយកណាសម្រាប់សាងសង់ទៅសាងសង់បានខ្ញុំថាពួកនោះវានៅតែសរសើរយើងអញ្ចឹងហើយរាល់ថ្ងៃថ្ងៃវាជាយើងមួយរបស់យើងបងប្អូនអញ្ចឹងខ្ញុំអាឡែមានមោទនភាពពេកបាទអញ្ចឹងត្រូវចេះចូលរួមថែរក្សាការពារណាហើយយើងមិនជួយទេគឺយើងត្រូវជួយការពារបើយើងមិនជួយចម្រុងចម្រើនក៏បំផ្លាញយើងបងប្អូនយើងអាចនឹងអាលាយដោយសារតែគេលួចអញ្ចឹងអញ្ចឹងយើងត្រូវរួមសាមគ្គីគ្នាហើយមិនមែនធម្មតាបងប្អូនយើងមកខាងឡាននេះមានតែខ្មែរអ្នកលួចបានមកខុសពីខ្មែរនឹងណាធ្វើបានទេចាស់ជួយឡាននេះខុសមិនទេតែសាច់មួយវាបុកមកចំញាក់សាច់ហើយមកម្ដងនេះម៉ែឡាននេះធ្ងន់ណាស់ព្រោះតែបុកនោះគឺលបើកតិចតិចអស់ហ្មងនេះចំហើយពួកនេះមិនមែនទាបណាអ្នកទាំងអស់នេះមិនមែននៅស៊ីណានបាទនៅអាមេរិកនៅអឺរ៉ុបនៅអីហ្នឹងសិតគូពោះម៉ែត្រ7ម៉ែត្រ8ម៉ែត្រ9អញ្ចឹងពេលឡាននេះនឹងប្រហែលម៉ែត្រតែនេះបើសិនណាបើសិនពី we for the chore នឹងយ៉ាងម៉េចខ្ញុំហ៊ានម៉ៃ fuck អូមិនម៉ាត់យកនេះតោះឥឡូវយើងទៅលេងផ្ទះវគ្គមុនយើងបានទៅផ្ទះគូយើងនៅបានទៅដល់នៅអូខ្ញុំទៅប៉ុន្តែបានចូលផ្ទះ
អត់បានទៅជួបត្រីវោតតតតអើយខ្ញុំអត់បានទៅជួបត្រីវោវគ្គមុនអូវគ្គមុនហ្នឹងឥឡូវនេះបងគាត់មកលេងហ៎ថ្ងៃហ្នឹងខ្ញុំកំពុងថតវីដេអូបងប្រុសខ្ញុំហ្នឹងគាត់មកលេងហើយអញ្ចឹងធ្វើម៉េចបើគាត់មកដល់ផ្ទះហើយយើងមិនត្រូវជួយលេងឲ្យមួយគាត់អញ្ចឹងបងប្អូនបានជួយបកតែអញ្ចឹងណាដល់អលាកកំពុងខបាទតែមិនថាថ្ងៃនេះយើងត្រូវទៅជួបអាពូងំពូនេះទៅជួបពូវាសិនអត់ស្អាតភ្លេចពូវាបាទហ្នឹងគាត់ហៅពូឬហៅអ៊ំណាត្រីវោទៅចាស់ជាងម៉ៃខលពូហៅអ៊ំហៅពូខ្លះនោះតែអានេះលុយណាស់គាត់ឃើញធំជាងម៉ែបើតើលួនចេះអមណាអានេះអបរត់ខ្លាំងអាឃើញមានអញ្ចឹងម៉ែណាស្រួយជាអានេះសឹងថាបុកខែដាក់ខែនៅក្នុងនោះដេកដាក់អឺច្រៀងគេហាត់ដាក់ឆ្នាំងបាយអីយកទៅស៊ីតាមផ្លូវទៀតមិនម៉ែអាខាងក្រោយនេះមានដៃអញ្ចឹងយើងអាចធ្វើការដាក់ចងអាចហាលាស៊ីទៀតបានអើបានអាចដាក់យោត្រៃអាំងហាលកៅបោកកៅកន្លែងនឹងយកធូលលើធូលអីមកដោះខ្លួនតាមឡានទៀតស្រួលឡានធំអញ្ចឹងអើយ you're a menace បោករាប់ទៅអ៊ឺងាប់ទៅងាប់ទៅបែបនេះបាទអូ my god no I'm sorry អញ្ចឹងចង់ឲ្យថាខ្ញុំអ្នកអរគ្នាខ្ញុំចង់មិននិយាយទៅឆាកជីវិតនេះខ្ញុំអត់ចង់បានឲ្យច្រើនទេបងប្អូនគឺខ្ញុំចង់បានតែរស់មកសុខសប្បាយមានមហូបហូបចុកមានហូបបន្លែមានសាច់មានត្រីមានអីហូបត្រូវទៅដូចគេដូចឯងអញ្ចឹងខ្ញុំអត់ចង់បានច្រើនជាពិសេសគឺខ្ញុំចង់បានឡានមួយដែលធំសម្រាប់យើងធ្វើការដើរលេងមានអវ៉ែអវ៉ាន់យើងយកទៅបានហ្នឹងបងប្អូនដូចថ្ងៃមុនទៅរត់ណាគ្រីទៅអីវ៉ាន់វ៉ាក់ដាក់បងប្អូនញាប់ពេញឡានតែអញ្ចឹងប្របាក់ណាអ្នកទាំងអស់គ្នាហើយងាយងាយតែអញ្ចឹងមកថាប្របានឡានធំចេះស៊ីស្រួលគ្រាន់តែថាវាស៊ីសាំងអញ្ចឹងបងប្អូនវាសាំងវាកំពុងឡើងថ្លៃទេអាឡាអូអានេះក៏ក្លេឡានកាម៉ាស់ហ៎ម៉ែហ្នឹងឯងចាំមកថាអាតួខាងលើគ្រាន់តែដាក់ទេតែម៉ាស៊ីនខាងក្រោមនេះគឺម៉ាស៊ីនពូឡានឡានអាតកងឡានពូសម្រាប់បើកដឹកអឺដឹកឈើដឹកអីអឺឈើដែលខ្មែរយើងកាប់អស់សាដឹកកាប់មកប្រៃឡងហ្នឹងមានពីណាទៀតខ្មែរយើងហ្នឹងអ្នកកាប់ហើយហ្នឹងផ្លេតែអញ្ចឹងឡានធំៗហ្នឹងអាតារ៉ុនហេឡូ Trevor got some news for you Yes I don't Trevor ណ៎តានឹង Trevor អឺតែនេះមានអភិវឌ្ឍន៍ឯសោះប្លង់ធនាគារមកម្ល៉េះដងអីផ្ទះនៅកាចាស់ដែរឡើងគេថាអត់កំណើវានៅទៅអត់កំណើអញ្ចឹងបងប្អូនឃើញទេ Oh it's you Mr. Fancy Big City Ideas ហាងសອບយើងហ្នឹងលឺវាលឺលឺសលេងត្រេវនៅក្នុងបងប្អូនខ្ញុំលឺខ្ញុំលឺច្បាស់ណាស់អ្នកមកខ្ញុំលឺអឺអឺអឺទៀតនេះទៀតហ៎លឺលឺច្បាស់ណាស់ពុកជួអាចទេអូលឺប្រែតមិញអូ3ចុយមកចុចខ្ញុំលឺប្រែតច្បាស់ណាស់មិញសាក់ឡើងហើយរួចវេមិញមកទីឡើងលើនេះផ្ទះហ្នឹងគឺមានប្រឡោះចូលតាំងលើចុចចុចចុចមិញខ្ញុំប្រើតាមក្បួនរបស់ខ្ញុំសិនក៏មានប្រឡោះចូលវេនៅតែចូលបានទេតែខ្ញុំធ្វើមិនបានទេខ្ញុំលើកច្បាស់ណាស់អ្នកទាំងអស់គ្នាចាំនឹងត្រីវោកំពុងធ្វើអីចាស់ចាស់វេអឺមើលបងឯងនឹងសិនទៅមានណែនឹងសិនប៉ាហោវិធីចូលទៅខ្ញុំចាស់ទីមានឯងមកអត់អី Hey sorry អាលៀកស៊ីម៉ាំងឡា What the fuck នឹងប៉ាហោវិធីឡើងលើផ្ទះនេះមែនថាកុំឡើងងីឃ្លានជិះមែនណាមកយ៉ាង
ញុំដល់ពេញតាំងហើយទៅលើអូមិនត្រេវោដាលេងឯហ្នឹងហើយវាកំពុងអ៊ឺអ៊ឺហ្នឹងហ្នឹងខ្ញុំក៏មិនដឹងដែរណាអូនេះវាចាញ់មកនេះមកភ្លុចហ្នឹងអូយមកភ្លុចដៃចឹងនេះតែងៀតអាជីសុសហើយខំថាលេងអីដល់ពេលថតផងមកកំពុងល្មោះដាតទៀតអូឡើងហួយណាអូមានប្រហោងចូលទៅទៅមកអាផ្ត់ដបឲ្យវាចាញ់មកមើលចុះអានេះខំមកលេងភ្នៀវខំមកលេងអត់ទេហ៎បាញ់ទៅមកបាញ់ទ្វារមកទ្វារបាញ់ទ្វារចូលមកអូសំញាវត់ទៀតទុយអាជីមីឡៃអេអានេះអបយកឲ្យខំបាញ់នេះតិចផ្ទះផ្ទះអូម៉ៃឡើយលឺអ៊ីអ៊ីអ៊ីឡូតGetting off on this little man. No, what's that? Bite me! You clearly have a problem. Give me that, man, you didn't. Hey, boy, yo, hey, the man's guy, hey. You suck balls. Oh, man's guy, I'm not going to get him. You suck balls. Oh, me. Pussy. Fuck, head. Suck. You're walking around like you're invincible. Oh, fuck!ខាងណាចោតបានណាចង់ដឹងវាកំពុងធ្វើអីនេះវាអ៊ីអ៊ឺអ៊ឺ I'm reloading ចាំចាំចាំនេះទុកយ៉ាស់ទុយម៉ៃរួចទៅដល់ខែអឺចាំចាំចាំ Come on please អូចោតបាននេះស្ដាយមែនណា Reloading មិនចោតបានមែនពូពូក៏បាយដាក់ស្វាហ្នឹងហ្មងមើលអូទូឡានបាត់ No You're a real dick Oh my god លោកអើយឆៃលុយធនាគារអត់តនសងទេគ្រប់ហ្នឹងទូដោទៀតណាលពើដៃញ៉ាយដោមែនណាគេមកវាយខ្ញុំអូយអូយអូយអូត្រូវមកហើយអារបស់ចូលហើយអូអានេះសាហាវខុសខើមែននេះអូអើចូល8បាត់ចូលប្រយ៉ាអូងើបនេះជាប៉ែនេះចេះប្រែងអើប្តីវាទៀតមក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 ប៉លីសមកហើយអាយតែបាញ់គេអីលបល់យកនេះកាច់ម៉ែជិះមីមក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 ណែបាននេះទៅមិនកើតអូរត់សិនអូអីជីអត់មានជីផងទុះឡានបាត់ហើយតាមឡានចាប់ឡានចាប់ឡានណែអានោះអត់ព្រមចេញមកណាយកគំនោទៅទុកក្នុងទីឡានជីណាលេងចាំចាប់ពុកមកពូចលើចាប់ពូឃើញឡានមួយឃើញឡានពីណាមកគ្រឿងទុកនៅនេះហើយដឹងអសយធំណាតា V Pro ចេញមកបងនឹងបាត់ឡានក៏បាត់កណូតទេអូយរត់លឿនណាស់គ្រាន់តែតបោះយើងគ្រូសាយើងយើងទៅផ្ទះយើងវិញអាចក៏មាញ់តដៃអាគីមីឲ្យលេងសារបីអាទូសងាត់ថ្ងៃទៀតណាចូលយកនេះហត់តិចហត់តិចមិនបាច់ប៉ះពាល់ដល់ឆាច់មុតគេអានេះវាសម្លាក់ទេអស់ម្នាក់ឯងមែន
ញ៉ៃចំពុកនេះទៅដល់ណាគឺដឹងតែមានមនុស្សងាប់ហ្មងបាទអត់បានទេម្ដងនេះបាទចុយមកស្មាតៃមនុស្សអាឆាជ្រាក់ហើយលោកជីឡានពាក់មួកសុវត្ថិភាពលោកអាម៉េចសាយសុវត្ថិភាពពាក់មួកសុវត្ថិភាពខ្លួនហ្នឹងហើយខ្លួនហ្នឹងខ្ញុំណាស់ហៅឃើញចាប់ខ្លួនហ្នឹងខ្ញុំចិត្តអេលៀនហ្នឹងមកណាគេមកធ្វើអីនេះខ្ញុំណាស់ខ្ញុំមកបងមួកសុវត្ថិភាពចេញនេះទៅវាតង់ដោះណាពងធ្វើអីនេះThe Mayans had it right. But where did they go? What abs? Man, it's right, man. What is right, man? Man, eh? Okay, what lead? Let's go to the other side. Oh, this is alien. Alien, eh? The pong, eh? So, man, let's see. Tak. Hey! Say again, eh? Man, I don't know. I don't know. Alien, eh? Alien, what are you? You coolie.If I see one more person littering, don't be a psycho, please. Excuse me. Don't recycle. ឆ្លងជើងអាទីមីស្គប់អេលៀនអេស៊ូអេយ៉ៃអេយេស៊ូអេយេស៊ូ Unkind spirit. ចុះយេស៊ូបងគ្នាមកចាក់សាក់មកនេះនេះកន្លែងលក់អេលៀនហ្នឹងគេគេស្អីគេអើយគ្មានកន្លែងណាដើរលេងណាស្វាជើងណាគេចោលជាប់លើនេះអឺស្វាជើងហ៎เนี่ยโอ้ฟัคครับครับเอ้น้องគ្នារត់ធ្វើដល់ដៃបាញ់គ្នានេះកន្លែងអេលៀនឡើងលើនេះមើលនេះរ៉ាន់មែនបាញ់មើល Help me តែជីមីអីកុកកាច់កុកខើមកលេងសតាបេមកហ៎ហ៎អេអានេះមិនមែនអាបេនេះកំជ្រួចไอ้ Tracy เล่นสัตว์แต่ AK กับน้องคลายชมไอ้จะไปเล่นสัตว์แต่ดอกพุบเพลิงไปจังเธอสกรีมไงมาไม่มาแต่เธอสกรีมมาฉันแรงไงฉันแรงเธอสกรีมตะกอกนี่ไงแม่แดดตะกอกนี่ฉันแรงมวยไปหน้าหยุดมวยไปไหนถ้าจุดเมียนเนี่ยหยุดมวยที่ตัวน้องบอลนี่ยังเธอซีอ่ะไอ้มาลานลานแล้วไปมาហើយចង់ទៅណាអ្នកទាំងអស់គ្នាអាចខមមិននៅខាងក្រោមចង់ឲ្យខ្ញុំនាំគ្រូសាស្ត្ររបស់ Trevor អូ Michael ចង់ទៅណាអ្នកទាំងអស់គ្នាចាំខ្ញុំនាំទៅនេះកន្លែងនេះមានរូអាកំាំងអ្នកទាំងអស់គ្នាឃើញអានោះកន្លែងពពកហើយមានកន្លែងផ្នែកបាត់អីនេះអានោះគឺសត្វអាកំាំងគឺ GTA 5ខ្ញុំពពកបៃអាករកម្មនៅក្នុង GTA 5ប្រហែលវីដេអូដែរគឺយើងចូលចិត្តអីគេខមមិនប្រាប់ព្រោះពេលខ្លះនិយាយខ្លួនដែរបងប្អូនបាទយ៉ាងនេះគឺខ្ញុំសម្រាប់ណាដើម្បីសុខភាពខ្ញុំវាមាន better អស់ទេជាមានបងប្អូនចឹងយើងមានអីថ្មីថ្មីបន្តទៀតអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះត្រឹមប៉ុណ្្នឹងសិនអ្នកទាំងអស់គ្នាមានចំណល់អីអាចខមមិននៅខាងក្រោមខ្ញុំនឹងងំគ្រូសាយើងមកវីដេអូទៀតទៅលេងតំបន់ណាចំណាយចំណាយហើយមានរឿងអីប្លែកប្លែកចឹងបងប្អូនមិនចង់ធ្វើ script មួយ gangster ក៏បានដែរបាទអញ្ចឹងចាំខមមិននៅខាងក្រោមវីដេអូឲ្យបានច្រើនច្រើនបាទអញ្ចឹងខ្ញុំមានប៉ុណ្្នឹងខ្ញុំបាទ V Pro បាទសូមអរគុណដល់សងគ្រប់លៀបបាទជួបគ្នានៅវីដេអូក្រោយបងប្អូនបាយបាយ